ពេលប៉ាម៉ាក់របស់ខ្ញុំចែកឋានទៅនៅសល់តែខ្ញុំនិងប្អូនស្រីផ្ទះដែលប៉ាម៉ាក់បានសល់ទុកនៅឆ្ងាយពីទីក្រុងណាស់ខ្ញុំមិនចូលចិត្តទីនោះទេក្នុងផ្ទះដូចជាមានស្អីផ្សេងទៀតក្រៅពីពួកយើងឃើញពួកវារបស់ដែលមនុស្សភាគច្រើនគេមើលមិនឃើញខ្ញុំបានឃើញពួកវាពួកខ្មោចផ្នែកទី3របស់ខ្ញុំត្រូវបើកតាំងពីនៅតូចធ្វើពិធីបើកហើយមិនអាចបិទវិញបានទេឯងនឹងមើលឃើញគ្រប់យ៉ាងរហូតទៅខ្ញុំត្រូវតែដឹងឲ្យបានថាអ្វីដែលប្អូនស្រីខ្ញុំឃើញជាការពិតឬក៏អត់ខ្ញុំចង់បើកផ្នែកទី3របស់ខ្ញុំគេជាប្រលឹងបិសាចពួកគេចង់គ្រប់គ្រងនិងប្រាស្រ័យរៀងកាយរបស់ឯងដើម្បីចាត់ការរឿងរបស់ពួកគេក្នុងនោះ